មួយថ្ងៃមួយថ្ងៃអ្នកគ្រប់គ្នាសុទ្ធសឹងតែមានភាពមមាញឹករៀងរៀងខ្លួនរាល់ការងារទាំងអស់មិនថាជាអ្នកកីឡាដូចជារូបខ្ញុំតារាសម្ដែងសិស្សនិស្សិតវិស្វករអ្នកបើកបរឬជាការងារអ្វីក៏ដោយគឺសុទ្ធតែត្រូវបញ្ចេញថាមពលហើយថាមពលដែលបានបញ្ចេញទាំងនោះយើងអាចបំពេញវាបានឡើងវិញព្រមជាមួយនឹងភាពស្រស់ស្រាយដោយភេសជ្ជៈប៉ូវកម្លាំងក្រុតនិងភេសជ្ជៈប៉ូវកម្លាំងក្រុតអាយសទទួលយកថាមពលជាមួយក្រុតភេសជ្ជៈប៉ូវកម្លាំងក្រុតទទួលយកថាមពលជាមួយក្រុត